ជម្រាបសួរប្រិយមិត្តអ្នកសិក្សាសួស្តីកូនកូនសាស្ត្រសាស្ត្រទាំងអស់ជាទីនឹករលឹកចាថ្ងៃនេះគឺយើងជួបគ្នាទៀតហើយណោះចាក៏ប៉ុន្តែគឺជាតំលាប់ដំបងនៃការជួបគ្នាការស្វាគមន៍គ្នាគឺអ្នកគ្រូតែងតែបង្ហាញពីឈ្មោះជាបឋមសិនចាពីព្រោះជាតំលាប់គឺត្រូវតែបង្ហាញឈ្មោះក្រែងលោថាដល់ពេលកូនកូនអត់បានមើលឃ្លីបវីដេអូពីមុនមកហើយក៏សាប់តែមើលបន្តពីណោះដឹងថាលោកគ្រូឈ្មោះអីចាអញ្ចឹងលោកគ្រូឈ្មោះថាលោកគ្រូកងសុខុមមកពីវិទ្យាល័យបាក់តូ ដែលលោកគ្រូបង្រៀននៅទីនេះនោះគឺអស់រយៈពេលជាច្រើនឆ្នាំមកហើយតាំងពីក្មៃរហូតដល់ចាស់ហើយឥឡូវនេះចាស់ចិត្តដល់ពេលពលាចូលនិវត្តន៍ហើយអញ្ចឹងគាត់នៅតែទីនេះដណ្ដើមទេចា៎ការដែលយើងបានមកជួបជុំគ្នាសម្រាប់ការរៀនសូត្រពីចម្ងាយនេះគឺដោយសារតែយើងមានការសហការរវាងកសិបអប្រົມយើងជាមួយនឹងក្រុមហ៊ុនទូរគមនាគមន៍ឆ្លាតស្មាតដើម្បីធ្វើការថតវីដេអូពីចម្ងាយនេះចែកជូនជាពុទ្ធិដល់ប្រិយមិត្តក៏ដូចជាកូនកូនសិស្សសាស្ត្រនុសិស្សដែលត្រូវការចងរៀនចង់ចេះចង់ដឹងទៅលើ អញ្ចឹងសោមេតាអស្ចារ្យផ្សាយផងរាល់អវ័យដែលជាការហ្វាសចន្លោះសម្រាប់ប្រិមត្តដែលលោកចេះដឹងលោកចេះជ្រះលើពុទ្ធិផ្នែកភាសាខ្មែរទាំងទី12នេះចាសោមេតាជួយបំពេញបន្ថែមផងចាអញ្ចឹងគឺយើងបានមកជួបគ្នាតាមរយៈការរៀនសូត្រពីចម្ងាយការរៀនសូត្រពីចម្ងាយមិនមែនបានន័យថាអត់ប្រយោជន៍សម្រាប់យើងទេគណៈពេលដែលយើងរៀននៅតាមសាលាយើងរៀនជាមួយលោកគ្រូអ្នកគ្រូយើងបានពុទ្ធិមួយចំណែកពេលក្រោយខ្ញុំគិតថាអត់ដល់គ្រប់ទេអញ្ចឹងត្រូវបន្ថែមដោយការរៀនសូត្រពីចម្ងាយ ហើយម្យ៉ាងទៀតណាកូនណាការរៀនសូត្រពីចម្ងាយនេះគឺហាក់ដូចជាការយកទោះបីថាយើងនៅឆ្ងាយពីគ្នាមិនមែនក៏ប៉ុន្តែយើងនៅចិត្តគ្នាបងកាយហាក់ដូចជាយកនៅគ្រូទៅដាក់នៅក្នុងផ្ទះរបស់យើងអញ្ចឹងមកនេះថាយើងនៅអង្គុយមុខកញ្ចក់ទូរទស្សន៍ឬក៏អង្គុយនៅមុខកញ្ចក់ទូរស័ព្ទកុំព្យូទ័រគឺកូនអាចមើលឃើញលោកគ្រូបានជុងកាលអបបានថាយើងនៅដល់ខាត់ឆ្ងាយឆ្ងាយតែចង់ឃើញលោកគ្រូក៏ឃើញបានដែរពូតែគ្រូនៅម្ពិញនៅឯម្ពិញណាកូននៅខែអញ្ចឹងអត់អាចជួបគ្រូ ហើយតើបើយើងមានការរៀនសូត្រពីចំងាយតើយើងអាចជួបគ្រូបានគឺហាក់ដូចជានៅបង្កាយនៅក្នុងគ្រួសារជាមួយនឹងគ្នាចា៎អញ្ចឹងគឺការអភិវឌ្ឍនៃប្រព័ន្ធបច្ចេកវិទ្យានេះគឺយើងដាក់ឲ្យទាន់ពិភពលោកគណៈពេលដែលយើងគិតថាពិភពលោកជើងមិនតែមួយចា៎អញ្ចឹងគឺយើងត្រូវតែធ្វើអ្វីឲ្យបានដូចគេអញ្ចឹងចា៎ចា៎អរគុណចា៎អញ្ចឹងយើងចូលទៅដល់ការសិក្សាលើមេរៀនយើងតទៅទៀតណាកូនណាតអញ្ចឹងតអញ្ចឹងយើងសូមបន្តទៀតទៅកូនណាតទៅដល់រំលឹកអ្វីដែលយើងបានរៀ យើងចូលមើលតើចំណងជើងដែលយើងរៀនពីម៉ោងមុននោះគឺអីគឺរបបរបាំបូរាណខ្មែរតណារបបបូរាណខ្មែរលឺអត្តបតគឺតហើយណាតអត្តបតហើយឥឡូវនេះយើងឆ្លើយក៏យើងបានឆ្លើយសំណួរតទៀតនេះគ្រូសូមសួរតលើអ្វីដែលយើងបានរៀនហើយបន្តិចណាតរបបអប្សរាត្រូវបានដាក់បញ្ចូលជាប្រតិកម្មសបត្តិវប្បធម៌មនុស្សជាតិនៅថ្ងៃខែឆ្នាំណារបាំសុំតចារបបអប្សរា ត្រ <mêm> ូវបានបញ្ចូលជាពិធីកំព្រានសម្បត្តិវប្បធម៌អរូបិយរបស់មនុស្សជាតិនៅថ្ងៃខែឆ្នាំណាអញ្ចឹងនៅថ្ងៃទីនៅពេលដែលគេបានបញ្ចូលជាពិធីកំព្រានសម្បត្តិវប្បធម៌របស់មនុស្សជាតិគឺនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2003របាំអប្សរាត្រូវបានបញ្ចូលជាពិធីកំព្រានសម្បត្តិវប្បធម៌អរូបិយរបស់មនុស្សជាតិនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2003ចាអញ្ចឹងរហូតមកដល់ពេលនេះគឺ 2003រហូតដល់2020ក្រាស់ក្រែលជាង10ឆ្នាំហ្នឹងកូនណាអូខេតោះអឺតទៅទៀតហេតុអ្វីបានជាគេចាត់ទុករបបអប្សរាជាទម្រងសកលៈជាទម្រងរបាំសកលៈហេតុអ្វីបានជាគេចាត់ទុករបបអប្សរាគឺជាទម្រងរបាំសកលៈមានន័យថាការសំដែងរបបអប្សរាគឺវាដូចជាពួកយើងឃើញពីអវ័យដែលជានៅឋានទេវលោកឃើញអវ័យដែលវាជាភាពស្ងប់ស្កល់ឃើញអវ័យដែលគ្មានកង្វល់ ជាទីម្ដងរមនៃពពកទេវតាទេវលោកឋានសួគ៌ដែលគិតថាតំរងនៃការសម្ដែងទាំងនោះវាមានលក្ខណៈខ្ពងខ្ពួរសំបីតែភ្លេងបកគំនៅពេលកម្ដររបាំអប្សរាក៏មានលក្ខណៈជាតន្ត្រីស្រាលឬជាតន្ត្រីកថាមហោរីប្រិជ្ជទ្របណាណាដែលស្ដាប់ទៅវារលុងវាដូចជាសំိုင်းទៅដល់ឋានទេវលោកវាសំိုင်းដូចជាដល់ពពកឋានសួគ៌ទាំងឡាយដែលរស់នៅក្នុងលក្ខណៈស្ងប់សុខគ្មានកង្វល់ក្នុងជីវិតចាអូខេអញ្ចឹងគឺយើងសូម ត្រឹមលក់ប៉ុណ្្នឹងកូនนาะយើងចូលទៅដល់មេរៀនប្រចាំថ្ងៃយើងព្រោះយើងនៅសំតិយើងចប់ហើយតោះអញ្ចឹងអ្វីដែលយើងបានសិក្សាពីមុនមកក៏យើងមកបន្តក្នុងម៉ោងនេះអញ្ចឹងការបន្តក្នុងម៉ោងនេះគឺយើងប្រាប់ពីអត្តន័យតាមរយៈនិមិត្តរូបនៃរបបអសរាអញ្ចឹងនៅពេលដែលយើងបានសិក្សាយើងដឹងពីអត្តន័យហើយតាមរយៈនិមិត្តរូបនៃរបបអសរានឹងបណ្ដោះស្ម័គ្រដីស្រឡាញ់និងអភិរក្សទម្រង់របបបុរាណពេលដែលយើងបានសិក្សាមេរៀននេះគឺអ្វីដែលយើងចង់បានគឺបណ្ដោះស្ម័គ្រដីស្រឡាញ់និងអភិរក្សទម្រង់របបបុរាណហើយ ជាឆ្លោយសំណួរឬអត្តបត្របានត្រឹមត្រូវចឹងលទ្ធផលដែលយើងរំពឹងទុកពីការសិក្សានេះកូនបានយល់ដឹងកាន់តែច្បាស់ពីអត្តន័យនៃរបាំអប្សរាណាពេលដែលយើងបានសិក្សាយល់គាត់ជយល់ច្បាស់ហើយកូនកាន់តែឆ្លាញចូលចិត្តដឹងចេះថារចនាតំរងក្បាំបុរាណនៃកុមពងមួយទៀតគឺកូនអាចឆ្លោយទៅលើសំណួរបានដោយត្រឹមត្រូវបានន័យថាសំណួរដែលអត្តបត្រដាក់សួរមកនោះគឺយើងអាចឆ្លើយបានដោយត្រឹមត្រូវដោយយកអត្តបត្រគឺជាជាកូន តោះឥឡូវយើងចូលទៅមេរៀនយើងបញ្ចប់ទៀតគាត់ណាតោះអញ្ចឹងអត្ថបទយើងតចប់គាត់ណាយើងតចប់ហើយតទៀតតពីអមេរិកមកមុនតោះបើគិតពីធាតដើមនៃរបបអប្សរាក៏សំស្របនឹងអត្តន័យថារបបទេពអប្សរឬទេវតាដែលគ្មានកង្វល់នឹងជីវិតឡើយបើគិតពីធាតដើមនៃរបបអប្សរាណាគិតពីធាតដើមនៃរបបអប្សរាគឺរបបមានអត្តន័យស្របទៅនឹងថារបបអទេអប្សរឬទេវតាដែលគ្មានកង្វល់នឹងជីវិតអញ្ចឹងរបបអប្សរា ភีดដល់រវៀស្រោតឹងអត្តន័យថារបាំទេពអប្សរឬក៏ជារបាំទេពតាដែលគ្មានកង្វល់នឹងជីវិតទេអូខេការសំដាយរបាអប្សរាបានคล้ายជាប្រពៃនៃចិត្តអញ្ចឹងដោយតាគ្រូធ្លាប់និយាយពីម៉ោងមុនមុនអញ្ចឹងណាកាសំដាយតម្រងអប្សរារបាំអប្សរានេះបានคล้ายទៅជាបព្វេនីរបស់ចិត្តមូលហេតុអីនៅពេលដែលគេសំដាយតម្រងរបាំអប្សរាគឺគេសំដាយស្វាកុំភឿគេសំដាយបងហើយពីផ្កសំលចិត្តឬឆាន់តាចិត្ត នៅលើពិធីបွန်ផ្សេងៗដូចជាពិធីបွန်សាសនាក៏មានការសម្ដែងរបាំអប្សរាដែរអញ្ចឹងរហូតដល់សប្តាហ៍ក្រោយលោកគ្រូតែងប្រាប់ធម្មិកចាមកមុនលោកគ្រូប្រាប់ថាទេខ្លះអរលោកឫស័យដែលលោកមានត្រពធុនអរលោកឫស័យជាកិត្តិយុដែលលោកមានយោស័ណធននទីនីតិក្នុងសង្គមលោកក៏តែងតែរៀបចំពិធីមង្គលរបស់កូនចៅអីគឺនៅដោយមានយកទ្រង់របាំអប្សរានេះទៅស្វាគមន៍ភ្ញៀវអញ្ចឹងណាកូនណាអូខេតោះតទៅទៀតអររដ្ឋនេះធ្លាប់បានបង្ហាញខ្លួននៅលើផ្ទៃអន្តជាតិជាច្រើនដូចជាប្រទេសបារាំង សរុបអเมริกาជប៉ុនអ៊ីតាលីដានូម៉ាជាដើមចាបានន័យថាទម្រងរដ្ឋបាលអប្សរាត្រូវបានកយយកទៅសំដែងដើម្បីបង្ហាញពីព័ត៌សពលជាតិទៅលើឆាអន្តរជាតិជាចានប្រទេសមិនមែនមានតែប៉ុណ្្នឹងប្រទេសមានចានប្រទេសទៀតដែលត្រូវបានយកទៅសំដែងក៏ប៉ុន្តែការសាសអបនេះគឺយើងបានលើកយកតែប៉ុណ្្នឹងគឺដូចជាប្រទេសបារាំងដូចជាសហរដ្ឋអាមេរិកដូចជាជប៉ុនដូចជាអ៊ីតាលីដូចជាដានូម៉ាជាដើមចានឹងមានច្រើនទៀតដែលគេដឹងគាត់នឹងចេញទម្រងរដ្ឋបាលគាត់ថាអូទីជាទម្រងរដ្ឋបាលរបស់ខ្មែរចាអូខេត អ្វីត្បတ်តើរបបអប្សរាពុំមានពុំបានលើកយកមកសំដែងជាប្រចាំហើយញឹកញាប់ដោយតន្ត្រីសម័យក៏ពិតមែនប៉ុន្តែរបបនេះមានលក្ខណៈនិងចរិតពិតជាតិពិសេសជេរជ្រៅខុសពីតន្ត្រីសម័យទូម្បីជាតํรงរបបនេះមិនបានលើកយកមកសំដែងឲ្យវាទលំទលែងដោយជាតន្ត្រីសម័យដូចជារបបសម័យណាក៏ប៉ុន្តែរបបអប្សរាមានលក្ខណៈជាតិជ្រៅជ្រៅ បងកបនៅក្នុងសាននៅអត្តន័យចិត្តចัญជឿផ្នែកសិលបៈសករៈណាអូខេតោះទៅទៀតរបាំអប្សរាមានលំដライបង្កប់ក្នុងអារម្មណ៍ចិត្តជាតិខ្មែរគ្រប់រូបបានន័យថាតម្រុងនៃរបាំអប្សរានេះគឺបង្កប់ក្នុងអារម្មណ៍ចិត្តជាតិខ្មែរគ្រប់រូបគ្រប់សត្វតបចំណថ្នាក់ມັນងាយសាប់រលៀបມັນងាយបាត់បង់ដោយប្រការណាមួយទេក្នុងករណីដែលមានការបង្ហាញពីអត្តសញ្ញាណជាតិពីតម្រុងសិលបៈជាតិ របបអប្សរាដើតទុនទីសំខាន់ហើយចា៎វាជាតំណាងឲ្យឌួងប្រលឹងជាតិខ្មែរពិតពិតដែលបានទទួលការនិយមគ្រប់តរនឹងកោតសរសើរដល់ទឹកដៃសិល្បៈរបបនេះថាសិល្បៈរបបសិល្បៈករបបអប្សរាពិតជាទុនភ្លន់ស័កសមនឹងរឹកពីសិភាពរិទ្ធសាថ្លៃថ្លើជាសិភាពស្ត្រីខ្មែរពិតពិតចា៎អញ្ចឹងបាននិយាយថានៅពេលដែលបានឃើញការសម្ដែងរបបអប្សរាវាជាដំណាប្រលឹងជាតិខ្មែរពិតពិតតំណាងឲ្យប្រលឹងជាតិខ្មែរពិតពិតរបស់អីទទួលបានការនិយមគ្រប់ បោសសរសើរលើកទឹកដៃសិល្បៈរបាំណាសិល្បៈកោរនៃការសម្តែងពុតជាតុនพลុនស័កសំតឹងរឹកពីចរិតលក្ខណៈសុភាពនារីផ្សាររបស់ស្ត្រីខ្មែរភាពថ្លៃថ្នូរជាសុភាពស្ត្រីខ្មែរពុតពុតស្ត្រីខ្មែរណាកូនណាមកនិយាយពីស្ត្រីខ្មែរធម្មតាហ្នឹងគឺចាស់បរាណលោកបត់បត់ទុករៀបល្អណាហើយកូននិយាយថានិគូរៀបអីសម្តែងក៏មានស្ត្រីខ្លះច្រងេងច្រងាងដែរក៏ប៉ុន្តែកូនកុំយកមួយ ខ្ញុំយកមកចំណុចតូចណាស់មួយមកឆោបញ្ចាំងសតិខ័យទូទៅអត់បានទេចាតទៅទៀតសតថ្ងៃប្រទេសយើងបានបង្កើតមហាវិទ្យាល័យនេតសារបាំបុរាណបានន័យថាក្នុងប្រទេសយើងគឺមានបង្កើតមហាវិទ្យាល័យនេតសារបាំបុរាណអឺមានតាំងពីសាលារចនាសាលានៅខាងទូកកនេះបងអ្នកគាត់ដូចជាជិះទៅកាត់ឃើញម្ដងដែរចាសាលាសិល្បៈនេះចាអឺនៅទីនោះគេបានហាត់របាំជួនពោ របាំទេពមនរមរបាំទេបនំរបាំផ្លុតជាដើមហើយនៅតាមសាលាបឋមសិក្សាមួយចំនួនក៏មានគ្រូសិល្បៈសម្រាប់បង្ហាញរបាំបរាណដល់កុមារកុមារទៀតផងដែរបានន័យថាគេអឺគូអប់រំយើងលោកបានបញ្ចូលទម្រង់នៃសិល្បៈបរាណនេះគឺរបាំបរាណតាំងពីនៅថ្នាក់បឋមមានគ្រូសិល្បៈលោកជួយបង្ហាត់បង្ហាញអឺដល់កុមារឲ្យដឹងពីទម្រង់នៃរបាំយើងចា៎នេះបញ្ជាក់ឲ្យឃើញថា សិល្បៈរបាំបូរាណពិសេសរបាំអប្សរាមានដំណល័យជាតិខ្ពស់ព្រោះវាបានរក្សានិងបង្ហាញពីចរិតលក្ខណៈតំណាងអព្រលឹងជាតិបានន័យថារបាំអប្សរាគឺមានដំណល័យជាតិខ្ពស់ព្រោះវាបានបង្ហាញពីលក្ខណៈប្រលឹងជាតិសម្គាល់ឲ្យអាចសញ្ញានៃសិល្បៈបំផ៌ជាតិអញ្ចឹងលោកគ្រូសូមសង្ខេបមិនសង្ខេបទេអតវត្តរបាំអប្សរាគឺយើងចប់ប៉ុណ្្នឹងណាកូនណាសូមតើមើលលើសំណួរបញ្ចប់បន្តិចណាកូនព្រោះនៅក្នុងសំណួរគឺមានច្រើនសំណួរដែរឥឡូវយើងមើលសំណួរបន្តិចមក អត្ថបទកលើនេះបង្ហាញពីបញ្ហាអ្វីខ្លះអញ្ចឹងអត្ថបទដែលយើងសិក្សាមិញហ្នឹងគឺយើងបង្ហាញពីបញ្ហាអ្វីខ្លះកាលណាយើងដាក់អត្ថបទមួយមកសិក្សាគឺយើងមានអត្ថន័យសំខាន់នៅក្នុងណាបញ្ហាដែលត្រូវបង្ហាញក្នុងហ្នឹងតោះឥឡូវកូនមើលមើលអត្ថបទកលើបង្ហាញពីបង្ហាញពីអីទី1គឺរបបអសុរាមមានអត្ថន័យថាជារបបទេពអប្សររបបទេពតាដែលបញ្ជាក់ពីភាពគ្មានកង្វល់អញ្ចឹងអត្ថន័យនៃរបបអសុរា គេហើយបានថាជារបាំទេពអប្សររបាំទេពតាដែលបញ្ជាក់បានពីភាពគ្មានកង្វល់ទេពតាទេពអប្សរអត់មានត្រូវកង្វល់អីទេឋានមួយដែលចាក់នៅកន្លែងហើយអានេះយើងនិយាយពីជំនឿគាត់ណាបើយើងគុំមកគាត់ណាយើងនិយាយពីជំនឿរបស់ជាតិយើងគុំយកលក្ខណៈវិជ្ជាសាស្ត្រមកបូកជាមួយមកនិយាយពីលក្ខណៈវិជ្ជាសាស្ត្រគេអាចកើតថាមានទេវលោកមនុស្សលោកអត់មានទេវលោកមានហើយគំតែទេវលោកនឹងនៅឯណាទេពួកគេគិតថានៅពេលដែលជីយន្តហោទៅអត់មានឃើញ អាកិររបស់ទេពតាផងនឹងអត់ឃើញភូមិឋានរបស់ទេពតាផងនឹងក៏ប៉ុន្តែយើងគិតពីផ្នែកកំណត់នៃជីវររបស់ជាតិអញ្ចឹងវាដូចជាបង្ហាញពីប្រព័ន្ធទេពអប្សរទេពតាដែលគ្មានកង្វល់ប្រព័ន្ធអសរាត្រូវបានបង្ហាញខ្លួននៅលើឆាកអន្តរជាតិបានន័យថានៅក្នុងឆាកអន្តរជាតិគេតែងតែយកប្រព័ន្ធអសាននេះទម្រង់ប្រព័ន្ធនេះទៅបង្ហាញពីពណ៌សម្បត្តិជាតិប្រព័ន្ធអសរាមានលក្ខណៈជាតិជឿជ្រៀងតន្ត្រីសម័យមូលហេតុអី របបអប្សរាមិនបានបង្ហាញជាយកញ៉ប់ដូចអន្តរជាតិសម័យទេក៏ប៉ុន្តែរបបអប្សរាមានលក្ខណៈជាតិជាច្រើនដន្តិសម័យបង្ហាញរាប់ទៅរាប់លីក៏ប៉ុន្តែពេលខ្លះត្រូវបាត់ទៅវិញតែរបបអប្សរាវាជាប្រលឹងនៃសិល្បៈជាតិដំណើរឲ្យជាតិគឺអង្គរអ្នកបាត់បង់នេះនៅតែបន្តជំនិចអ៊ីរ៉ង់តតមកទៀតអឺតទៅទៀតសិល្បៈក៏របបអប្សរាមានភាពទុន plun ស័កសម្មជាសភាពស្រ្តីខ្មែរ បានលើកថាកាយវិការទន់ភ្លន់យឺតយឺតក៏តែមើងមឹងមិនរវត់រវល់បញ្ជាក់ពីភាពទន់ភ្លន់របស់សត្រីខ្មែរចាទៅទៀតសពថ្ងៃយើងបានបង្កើតឲ្យមានមហាសាលានេតសាសប្រព័ន្ធបរាណសុប័យតាសាលាធម្មសិក្សាក៏គ្រូបងក៏មានគ្រូបង្រៀនបង្រៀនឬក៏បង្ហាញក៏ដល់កុមារពីតម្រងនៃសិល្បៈប្របតាមទីនេះដែរចាអញ្ចឹងបានលើកថានេះគឺជាអវ័យដែលយើងបានលើកយកមកនិយាយក្នុងអត្ថបទខាងលើហ្នឹងណាខ្លឹមសារសំខាន់របស់គឺវិលជុំវិញបញ្ហានេះចា អបអរជាមូលបញ្ហាសំខាន់គឺអ្វីទាំងនេះអញ្ចឹងគាត់អាចយកទៅមើលបន្តိုင်ផងណាបងណាតតទៅទៀតទីពីរជោគប្រភេទរបស់អប្សរានិងរបបប្រជាប្រិយ្នាមួយដែលអ្នកធ្លាប់បានស្គាល់តើរបបទាំងពីរប្រភេទនេះមានលក្ខណៈចិត្តពិសេសប្លែកលក្ខណៈពិសេសក្នុងបព៌ធម៌ចិត្តយ៉ាងណាខ្លះចូលពិភាក្សាអញ្ចឹងឥឡូវនេះយើងត្រូវលើកយកទ្រង់របបពីរមកនិយាយតើរបបអីលើកយកទ្រង់របបអប្សរានិងរបបកង្កង កម្ពុជាពីរបាំកងោកវាខុសពីតម្រងរបាំអប្សរាដោយសារតែតម្រងមួយរបាំគេហៅថារបាំ classic គឺរបាំបុរាណតន្ត្រីណារបាំបុរាណហើយមួយទៀតគឺរបាំបរាជ័យណាតោះអូខេតោះឥឡូវយើងមើលបន្តិចរបាំអប្សរាឥឡូវយើងមើលពីលក្ខណៈខុសគ្នានៃតម្រងរបាំតើពីរតិចមករបាំអប្សរាសិល្បៈករណីมันច្រៀងខ្លួនឯងទេនេះចាំមកកូនណាតែបញ្ចេញកាយវិការដែលមានវេជ្ជកត្រឹមត្រូវជាឃិសាកាយិកា បានន័យថារបាំអប្សរាទួសំដែងសិល្បៈកមិនបញ្ចេញឬក៏សិល្បៈករនេះមិនច្រៀងខ្លួនឯងទេណាតែបញ្ចេញកាយវិការដែលមានវេយិកាត្រឹមត្រូវជាភាសាកាយវិការអញ្ចឹងមិននិយមច្រៀងដល់ខ្លួនឯងទេក៏តែកាយវិការនឹងគឺបញ្ជាក់បានពីអវ័យមួយហើយមួយទៀតរបាំបុរាណខ្មែរមានក្បាច់មូលដ្ឋាន4500ក្បាច់ អញ្ចឹងដោយគ្រូប្រាប់មកអញ្ចឹងក្បាច់បូរាណនេះក្បាច់របស់បូរាណនេះគឺច្រើនសូម្បីតែងើបកូនបន្តិចហ្នឹងក៏ចេញជាក្បាច់មួយដែរសូម្បីតែដៃលើកហ្នឹងដៃលើកដាក់ប្រពន្ធណាក៏ចេញក្បាច់មួយដៃលើកត្រហ្មងចេញក្បាច់មួយកាច់ជាក្បាច់អាមួយក៏ត្រូវតែចេញមួយទៅគេហៅតែក្បាច់ក្បាច់ដែរអញ្ចឹង4500ក្បាច់มันធម្មតាទេច្រើនតែអាចបំផៃឬអាចបង្រួមមកវិញបានណាបាទថាបំផៃទៀតក៏បានរួមមកវិញក៏បានមានសព្វភ័ណ្ឌក្តីសង្ឃឹមមានតល់យុទ្ធភិ រវាងធម្មជាតិប si ុគ្គលនិងសង្គមរវាងកាយវិការនិងបញ្ញាអញ្ចឹងបរិយថារបបបុរាណខ្មែរមានក្បាច់ប៉ុណ្ណឹងដែលមានដែលអាចបំផែកឬក៏បង្រួមវិញបានមានសព្វ័នសព្វ័នគឺក្តីសង្ឃឹមមានទល្យៈភាពស្មើគ្នារវាងធម្មជាតិបុគ្គលសង្គមនិងរវាងកាយវិការនិងបញ្ញាបានន័យថាអ្វីដែលកាស្ដេចអញ្ចឹងវាសមម័តគ្នាវាទល្យៈភាពស្មើគ្នាអូខេតទៅទៀតទស្សនៈខ្មែរចំពោះកាច់របាំគឺ ជីវិតលោកធិដ្ឋទស្សនៈខ្មែរចំពោះក្បាច់របាំដែលរំទាំងឡាយហ្នឹងរបាំបុរាណរបាំអស្ចារ្យហ្នឹងណាគឺជាជីវិតលោកធិដ្ឋកើតចាស់ឈឺស្លាប់ជីវិតលោកធិដ្ឋគឺតាក់ទងទៅនឹង4កើតចាស់ឈឺស្លាប់ធម្មជាតិជីវិតរបស់មនុស្សគឺអញ្ចឹងហើយរបាំអស្ចារ្យគឺតាក់ទងទៅនឹងជីវិតលោកធិដ្ឋហ្នឹងណាតតទៅទៀតតែមួយនឹងស្លាប់ត្រូវបំពេញទូទៅទី1ដែលមិនអាចខ្វះបានគឺការបន្តពូជអញ្ចឹងនៅពេលដែលមួយនឹងស្លាប់គេត្រូវឲ្យដៃដែលគេផ្ត់ផ្លែ កតុំអាផ្លែតុំរៀបជួបក៏ផ្ដាត់ចេញមកជ្រុះជ្រុះស្ដីគឺបង្កើតតបពុជទៀតណាចាចំពោះរោគជាតិគឺសំដៅទ្រួយផ្លែស្លឹកពេលផ្លែចាស់រួចតុំក៏បែកចេញជាក្របធ្លាក់ចុះហើយផ្ដាំដុសបានជាទ្រួយស្លឹកផ្កាផ្លែជាបន្តបន្តអញ្ចឹងនេះគឺបាទសម្បត្តិរោគជាតិគឺនិមិត្តតំណាងអញ្ចឹងកបាច់របបអប្សរាមិនមិននិយមប្រើកបាច់ដៃដោយ like ភ្នែកឬក៏ដែល like ដោយកបាច់រាទេ ក៏ប៉ុន្តែខ្មែរនិយមប្រើដងខ្លួនទាំងមូលតែម្ដងពលគឺដៃជើងចង្កេះកនឹងក្បាលបុកបញ្ចូលគ្នាអញ្ចឹងនេះគឺជាទម្រង់របបមួយដែលយើងបញ្ជាក់ថាយើងមិនមែនជារបបដីតទេរបបអស្ចារខ្មែរមិនមែនជារបបដីតទេអញ្ចឹងយើងទោះបីតើយើងមានលក្ខណៈប හ ខប្រហែលគេក៏ប៉ុន្តែយើងអាចមានប្រាប់ដូចគេទេបណ្ឌាជួចចិត្តប្រាក្បាច់កក្បាច់អីនឹងផ្សេងផ្សេងក៏ប៉ុន្តែខ្មែរអត់ទេណាប្រដងខ្លួនទាំងមូល បងគ្រូទៅមកមើលថាអ្វីទាំងអស់គូសសំទាំងអស់នោះគឺបោកបញ្ចោគ្នាមួយទៀតខ្មែរអាចបង្កើតជាភាសាក ਾਇ វិការជំនួសភាសានិយាយបានស្ទើរគ្រប់ពាក្យគ្រប់សេចក្តីតនានៅក្នុងទម្រងរបបានបូរានគឺអាចបង្កើតភាសាក ਾਇ វិការនេះបានជំនួសពាក្យសំដីនៃការនិយាយនេះគឺជាលក្ខណៈបណ្ដាច់មួយដែលស្អែកឃើញថាទម្រងរបបានបូរានខ្មែរមានលក្ខណៈជាតិខ្មែរយ៉ាងចិញ្ច្រើគឺជាកោសល្យប៉ុនប្រសពរបស់ស្ថាបនិកសិល្បៈកោខ្មែរ អូខេតោះតទៅឥឡូវយើងមើលតម្រងរបាំកង្កោកវិញម្ដងកាលណាគាត់និយាយពីរបាំកង្កោកវាខុសគ្នាពីរបាំអប្សរាធំណាតួអង្គកង្កោកអង្គុយលុតជង្គង់លើតុកមួយខ្ពស់អញ្ចឹងនៅពេលដែលគេសម្ដែងកង្កោកអង្គុយលុតជង្គង់នៅលើតុកមួយខ្ពស់មកដៃទាំងពីរប្រណំតម្ងន់ជាអ្នកភិវរិទ្ធធោះហើយក៏លុតចុះដៃអញ្ចឹងនៅពេលដែលអង្គុយលើតុកខ្ពស់ហើយដៃទាំងពីរប្រណំហើយតម្ងន់ជាអ្នកភិវរិទ្ធធោះហើយលុត plọt ចុះដៃមក អ <laughs> រលាស់បបប ாய் រេចុះរេឡើងតាមចង្វាក់ភ្លេងអញ្ចឹងកូននៅពេលដែលកូនមានបាននេះឃើញអ្វីដែលបង្ហាញនេះណាកូនປະກາດជិះដល់ដឹកទៅដល់រូបភាពនៃការសម្ដែងរបําកង្កហ្នឹងអញ្ចឹងនៅពេលដែលគេសម្ដែងកូនឃើញហ្នឹងកង្កទូនត្បូងឡៃអង្គុយលើຕົកខ្ពស់មួយមកហើយក៏បំណំទៅហើយក៏លោតចុះដីហើយក៏ចាប់ផ្ដើមចាប់ផ្ដើមក ਾਇ វការចែងតាំងស្លាបតាមស្លាបជើងបថាវបថាវយ៉ាងម៉េចហើយក៏ផ្ងារឆ្វេងស្ដាំដូចជារកអ្វីមួយអញ្ចឹងមកហើយ jej rom dot គឺធ្វើអ្វីៗគឺតាមចង្វាក់ភ្លេងណាទៅទៀតព្រៀមព្រៃមានស្នានៅដៃអញ្ចឹងព្រៀមព្រៃមានស្នានៅដៃស្ពីបំពងព្រួយនៅក្រៅខ្នងបានន័យថាព្រៀមព្រៃកាន់ស្នាមួយហើយបំពងព្រួយស្ពីខាងក្រៅខ្នងណាក្បាតដូចជាមានជូតផងដែរដ ਾਊ លូតលោតជាចង្វាក់រំតាមភ្លេងអញ្ចឹងរៀងលោតលោតលោតចង្វាក់រំតាមភ្លេងណាហើយលោតហ្នឹងក៏មិនមែនលោតរហូតដល់ដកថោកខ្លាំងទេលោតបថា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 តែលោតហ្នឹងលោតឲ្យខើញកាយវិការមិនមែនថាជាអ្នក ஸ் លូតទេ បាននេះតាបបបាញ់សតហើយចាអឺតទៅទៀតអឺព្រៀនព្រៃមានស្នានៅដៃស្វីបំពងព្រួយនៅក្រៅខ្នងដើរលូតលូតជាចង្វាក់រាំតាមភ្លេងភ្នែកកយគុណរំភៃហើយក៏ភ្ញាក់ផ្អើលដោយយល់កងោកនៅពីមុខនៅពេលឡើងកងោកហិមភ្ញាក់ផ្អើលបន្តិចចាគិតថានឹងបាញ់កងោកតែទាញស្នាមមកដាក់លើស្មាទាញស្នាមដាក់លើស្មាទៅហើយ ផ្អ៊ីងកមកខាងអញ្ចឹងជាតុលប់គឺតៃតដាក់លើស្មាខាងណាណាស្មាខាងស្ដាំហ៎ឬក៏ស្មាខាងឆ្វេងតាមតុលប់របស់បន្ទុះហើយក៏ផ្អ៊ីងកយ៉ាងផ្អ៊ីងកមកខាងមកដើម្បីដាក់ស្នាណាអូខេហើយអឺរួចទាញព្រួយមួយពីបំពុងតម្រង់ទៅរកកងោកហើយធ្វើជាកលាស់កៃឲ្យព្រួយធ្លាក់ចុះទៅដៃបានន័យថាគេទាញអញ្ចឹងគេទាញកលាស់គៀងធ្វើទីកលាស់កៃកលាស់កៃកាច់កៃឲ្យកលាស់អញ្ចឹងមកដើម្បីឲ្យ ព្រួយត្រដីតែមិនត្រូវបាញ់កងោកណាគាត់ជាការសំដែងទេអឺតែមិនត្រូវកងោកទេណាស្ទុះស្ទៀដោយយកកដៅចិត្តមិនបានត្រូវកងោកឬក៏ធ្វើកាយវិការដេញតាមកងោកពេលនោះកងោកក៏នៅតែរេរំបក់ស្លាបធ្វើប្រងើយណាអញ្ចឹងទៅពេលដែលព្រៀងព្រៃក៏លាស់កាយទៅវាធ្លាក់ទៅវាអត់ត្រូវកងោកធ្វើអត់ព្រៀងប្រាក់ដូចជាកដៅកហើយណាកដៅកហើយដេញតាមកងោកក៏តែកងោកនឹងជិះរំដូចជាផ្ដំដងចាជួនលូតតទៅទៀត ពេលខ្លះកងោកលោតឡើងឬຕົកទៅណាជួនលោតចុះដីវិញហាក់ដូចជាមិនដឹងមិនខ្វល់ជាមួយនឹងព្រានព្រៃចាស់តទៅទៀតដោយមានឱកាសនេះព្រានក៏ផ្កងប្រួយផ្កងប្រួយហើយឈมาะយ៉ាងយូហើយក៏លាស់កាយម្ដងទៀតអញ្ចឹងនៅពេលដែលមានឱកាសថាឃើញកងោកហ្នឹងព្រៀងសុបតិចហើយអញ្ចឹងក៏ថាដូចជាផ្កងស្នាមម្ដងទៀតណាអឺហើយក៏កលាស់កាយម្ដងទៀតតាជ្រុះតដីទៀតហើយបញ្ចេញកាយវិការអស់សង្ឃឹមជំនិន អញ្ចឹងនៅពេលដែលព្រៀងព្រៃប្រងនឹងបាញ់កងោពេលណាគឺបាញ់ឲ្យបានទេអកាយវិការនេះវាធ្វើឲ្យព្រៀងព្រៃហាក់ដូចជាអស់សង្ឃឹមគេសំដែងណាកូនណាការសំដែងគាត់ថាបើការពុតទៅបើសិនជាចង់បាញ់កងោគឺព្រៀងព្រៃបាញ់ប្រូងទៅបាត់ណាក៏ប៉ុន្តែនេះគឺការសំដែងជាមធរ ूप អីមួយហ៎អូខេតោះតទៀតរបានទាំងពីរមានលក្ខណៈពិសេសក្នុងវបធរចិត្តដូចតទៅអញ្ចឹងតើរបានទាំងពីរមានលក្ខណៈពិសេសក្នុងវបធរចិត្តយ៉ាងម៉េចណាកាលណានិយាយពីរបានទាំងពីរ ជាលក្ខណៈសម្គាល់នឹងអត្តសញ្ញាណជាតិដូចគ្នាអានឹងជាលក្ខណៈពិសេសរបស់បរិធម៌ជាតិហើយលក្ខណៈសម្គាល់នឹងអត្តសញ្ញាណជាតិដូចគ្នារបាំកង្កោគឺជារបាំផ្នែកប្រជាប្រិយមួយរបាំអប្សរាគឺជារបាំផ្នែកអឺបរាណមួយដែលជាព័កសម្បត្តិរបស់ជាតិមានលក្ខណៈបំដាច់រៀបរៀងរៀងខ្លួនបានឆ្លងបញ្ចាំងពីជីវភាពរបស់ខ្មែរដែលមានតាំងពីសម័យកាលដើមមកម្លេះអញ្ចឹងគឺការរយៈទម្រង់របស់របាំទាំងពីរនេះហើយវិទ្យាលក្ខណៈជាតិគឺឆ្លងបញ្ចាំងពីជីវភាពរបស់ខ្មែរ ពីក কারণ របស់ខ្មែរតាំងពីសម័យកាតដាមរហូតដល់សពថ្ងៃបញ្ជាក់ពីអតិភិបនៃកំណត់កំណត់ទឹកដីណាជាតិសាសប្រពៃនេះសិល្បៈជាតិដើមបានន័យថានេះគឺបញ្ជាក់ពីភិបពីអតិភិបក៏កើតឡើងនៃទឹកដីដែលកើតមានឡើងតាំងពីយូរយារមកហើយរហូតដល់សពថ្ងៃនេះគឺដូចតែកំណត់នេះនៅក្នុងវង្សបន្តពីពររបស់នតាយើងនៅថៃរហូតដល់សពថ្ងៃណាណាតទៅទៀតជាសិល្បៈជាតិខ្មែរពុតប្រកប ដែលមានប្រវត្តិនិងមូលដ្ឋានជាក់លាក់តាំងពីរបៀបសំដែងក្បាច់រាំឬអត្តន័យនៃការសំដែងអញ្ចឹងបានន័យថាទំរងអវ័យទាំងអស់ដែលយើងបានឃើញក្នុងការសំដែងទំរងរបាំនេះគឺជាតំណាងឲ្យសល្បៈរបស់ជាតិខ្មែរពិតៗទំរងនេះគឺជាទំរងនៃសល្បៈជាតិទំរងនេះអាចមាននានាអាចកែប្រែបានទេជាទំរងសល្បៈសកលផងជាទំរងសល្បៈវិជ្ជាប្រៃផងចាអូខេតោះតទៅទៀតទី3 ច ka... ូលធ okay, ្វើការចូលធ្វើការវិភាកលបះនេះថ្មីបុតតែរបាំអប្សរាមានចលនាសំដိုင်းមួយមួយបែបយឺតយឺតប៉ុន្តែលក្ខណៈនេះបញ្ជាក់ច្បាស់នៅសានភាពសំដូរសបាយនៃសម័យកាលនោះឥឡូវនេះគឺសំណួរគេឲ្យយើងវិភាគទៅលើលបះនេះថ្មីបុតតែរបាំអប្សរាមានចលនាសំដိုင်းមួយមួយយឺតយឺតប៉ុន្តែលក្ខណៈនេះបញ្ជាក់ពីសភាពសំភីសំដូរសបាយនៃសម័យកាលនោះអូខេតោះឥឡូវយើងវិភាគទៅលើអានឹងតិចមើលកូនតោះអូខេ យើងចម្លើយគូនអាយវីអានថាម៉េចយើងលើកឲ្យគ្នាងមកនិយាយវិញមកណាមានន័យថាដោយសារតែប្រទេសកម្ពុជាជាប្រទេសមួយដែលមានពលភាសាអំណោយផលពីធម្មជាតិមិនក្តៅមិនត្រជាក់មិនបានកំណត់ដល់ការរស់នៅរបបជីវិតខ្មែរស្រួលដល់ការដាំដុះលើវិស័យកសិកម្មប្រកបទៅដោយផលធម្មជាតិផលផលក្នុងសានិភាពសកលដូចរូម៉ានីដែរមានជីវភាពសុខសบายបានន័យថានេះគឺជាអត្តសញ្ញាណមួយ គឺជាគ្រឿងសង្គមមួយដែលគេចង់និយាយថាយើងវិភាគទៅលើអវ័យដែលជាការលើកឡើងអត្តបទណារបបអប្សរាមានចលនាសម្ដែងមួយមួយក៏ប៉ុន្តែបច្ចៈវិភាគច្បាស់ឡើងវិភាគសបុរបែបនេះសម័យកាលនោះអញ្ចឹងចង់បច្ចៈថាលក្ខខណ្ឌภูมิសាស្ត្រនៃប្រទេសខ្មែរអនុដោយផលដ៏របរកសិកម្មដ៏ការដាំដុះអញ្ចឹងបើសិនជាមានលក្ខណៈអនុដោយផលជាងហ្នឹងហើយការរស់នៅកັບកករបស់របរទូទៅទូទាត់ហ្នឹងក៏វិញមានលក្ខណៈរបបសាស្ត្រអញ្ចឹងហើយគេគ្មានកង្វល់ caro no ami kong vol na dam dos ban tanaphor phlae pka ru no da sok da dom da somanoh jeung mo ta chivapheap kasikor kasikor ru no da men esarapheap ru no chob chom nit mot bong pon saich sao lohat khmien ka bakhat bakhong khmien ka kamreuk kamhai chang thua sa ka thua ko potai ba mo thua ko ot ay hop hai cha an chang keu ni keu chea lakana somkol muoy da chea attanai bacheak tanang avai da chea ka leuk lang ne knong atbot toat tiet chang ni hai ban chea robam apsara men chongvak yut yut កាយវិការមួយមួយស្របទៅតាមកំណត់ជាតិខ្មែរដែលតែងតែមានទឹកចិត្តស្ងប់សុខស្มาะត្រង់ទុនខ្លួនประกอบទៅដោយភាពស្ងប់ក្នុងចិត្តនិងរីករាយចឹងបាននេះថាអវយវិជ្ជការសំដាយរបស់អសរាននេះគឺមានដំណាងឲ្យចិត្តខ្មែរមួយណាដំណាងឲ្យចិត្តខ្មែរមួយដំណាងឲ្យអត្តសញ្ញាណមួយដំណាងឲ្យគ្រឿងសម្គាល់មួយដំណាងឲ្យចរិតលក្ខណៈរបស់ចិត្តខ្មែរដែលចង់បញ្ជាក់ថាខ្មែរអត់ជូចចិត្តអ្វីដែលវាជាសង្គ្រាមការជូចចិត្តអ្វីដែលជាការទាស់ទែងខ្មែរកំណត់គ្នា ខ្មែរចូលចិត្តនោះនៅដោយសន្តិភាពខ្មែរចូលចិត្តនោះនៅដល់ស្ងប់ស្កបខ្មែរចូលចិត្តនោះនៅដោយស្ងប់ស្ងៀមដោយគ្មានការជ្រីតជ្រែកគ្មានការយាយីគ្មានការកុំគួនគ្មានការរុកគន់ណានាទេចាអូខេអញ្ចឹងហាយបានជាតម្រុងនៃការសំឡេងរបំដែលវាអាចដូចជាស្ដាយឃើញពីអវ័យដែលជាពណ៌សបល់ជាតិវាស្ដាយឃើញពីអវ័យដែលជាផ្នែកកម្រិតរបស់ជាតិចាអូខេអញ្ចឹងគឺលោកជួយប៉ុណ្ណាអស់ហើយចឹងក៏អស់ហើយតោះឥឡូវគាត់មើលទៅកិច្ចការផ្ទះបន្តិចលោកគ្រូផ្ដាំឲ្យកូនធ្វើអី ចូលបងប្អូនរំលឹកឡើងវិញពីអាលង្ការណាអាលង្ការរបស់សិល្បករក្នុងការសម្ដែងរបស់អប្សរារួចបញ្ជាក់បញ្ជាក់ពីអត្តន័យរបស់អប្សរាក្នុងផ្លងគំនិតជំនឿខ្មែរផងអញ្ចឹងឥឡូវយើងមើលពីអាលង្ការនៃការសម្ដែងសិល្បៈរបស់អប្សរាតិចមកកូនអានអត្ថបទឡើងវិញទៅអានអត្ថបទឡើងវិញហើយយើងប្រកាសដូចដឹងថាអាលង្ការវាឯខ្លះមានតាំងពីសរងកមានតាំងពីអឺស្នំដៃមានតាំងពីកងដៃមានតាំងពីកងជើងមានតាំងពី ស្នំសពតមានតាំងពីសរងមានតាំងពីស្អីទៀតបើវាជាអាលង្ការណាមានតាំងពីករបលអាក្រុមជោតរំជោដល់ស្មាមានតាំងពីការជនាជាកបោកបាច់ផ្កានៅលើសក់ឲ្យអីចឹងសក់បាច់យ៉ាងចាស់ហ្នឹងគឺសត្វតាជាអាលង្ការដែលតុបតែងនៅលើសំបីលើមកុតក៏រចនាជាងខាងទៅដែរអូខេហ្នឹងគឺជាអតន័យឲ្យកូនអាចយកមកអបបង្រាញ់បានលើកយកមកនិយាយបានយកសំណួរនេះទៅឆ្លើយ ដើម្បីឲ្យពង្រឹងពុទ្ធិនៃការសិក្សារបស់យើងកាន់តែ muam តទៅទៀតចា៎អញ្ចឹងគឺការបង្ហាញពីតម្រងរបតាមអប្សរាគឺអស់ហើយកូនណាចប់ហើយឃ្លីបនេះដូចយើងខ្លីបន្តិចណាកូនណាដោយសារតាពេពលីអញ្ចឹងគឺលោកខ្ញុំសូមបញ្ចប់ការបង្ហាញពីតម្រងរបតាមអប្សរាប៉ុណ្ណឹងចុះចា៎ហើយសូមគុណខ្ញុំបញ្ចប់សូមមេត្តាអធិស្ស្រ័យរកកំហុសឆ្គងសូមជួយបំពេញបន្ថែមកន្លែងដែលខ្វះចន្លោះពីសំណាក់អង្គរុស័យដែលលោកបានយល់ដឹងពីតម្រងនៃរបតាមអធិស្ស្រ័យបានជាក់ច្បាស់ ឆ្ងាយជាងនិកគរពួនតាគូគាត់ថាជាគ្រូបង្រៀនអញ្ចឹងតាគូអត់បានអឺខ្ល้ายជាគ្រូសិល្បៈទេចាគាត់ថាជាគ្រូបង្រៀនអឺទូទៅអញ្ចឹងគឺនិកគរបង្រៀនដល់លើកយកអ្វីដូចជាកម្មវិធីរបស់ក្រសួងមកបង្រៀនដល់កូនកូនសិស្សសាស្ត្រសេះក៏ដូចជាប្រិមត្តដែលលោកចង់ចេះចង់ដឹងតេតងតទៅនឹងកម្មវិធីសិក្សាថ្នាក់ទី12លើផ្នែកអសរសាស្ត្រខ្មែរចាអញ្ចឹងការបង្រៀននេះប្រកាសជានឹងមានការខ្វះចន្លោះក៏ប៉ុន្តែសុមេត្រាជួយបង្រគ្រប់កន្លែងដែលខ្វះចន្លោះមកដើម្បីបំពេញ ប្អូនកូនសាស្ត្រសាស្ត្រក៏ដូចជាប្រិយមិត្តដែលលោកមិនទាន់បានដឹងលោកអាចដឹងបានហើយនំគ្នាថែសាស្ត្រអ្វីជាសម្បត្តិវិទិគភណ្ឌរបស់ជាតិនេះឲ្យនៅក្នុងវងឲ្យបង្ហាញពីពណ៌សបល់ជាតិឲ្យគេឃើញកាត់តែច្បាស់នេះគឺជាមោទនភាពជាតិមួយនៅលើឆាកអន្តរជាតិហើយចា៎ចា៎អញ្ចឹងគឺសូមមេត្តាជួយវិញបន្ថែមផងឲ្យសូមអគុណច្រើនកូនកូនសាស្ត្រសាស្ត្រអាចយកកិច្ចការដឹងគ្រូប្រដំផ្សាយយកទៅធ្វើហើយក៏សង្ឃឹមថាអ្វីដែលជាការប្រាជ្ញចាររបស់កូនកូនមិនធ្វើបរាជ័យទេ ពុទ្ធិជ្ជយានសម្រាប់ចម្លងទៅរោគសុខជាអរគុណចารย์ជាជម្រាបលាជួបគ្នាម្ដងក្រោយតទៅទៀតចា